ណ្ណាចិត្តអក្រក់ម៉ាចាប់ចាប់កូនតយកចេញពីម៉ែទៅស្អាតហើយនេះតាអីណាបានជាមកអង្គុយយំអោបតកតាចង់កូនណៃយោកូនកូនតយកូនតយកូនតយម៉ែម៉ែនៅខាងនេះកូនតយកូនតយកូនតយម៉ែកូនតយកូនតើកុំទៅចោលម៉ែទៀតណាម៉ែម៉ែនឹងនាំកូនទៅរកអេតចាយហើយនឹងនាំកូនទៅរកថងខ្មៅដែលពុំម៉ូតូដុកញក់យកកូនមកទុកចោលណាម៉ែខ្ញុំសុំទោសណាម៉ែដែលរត់ចោលម៉ែធ្វើឲ្យម៉ែខ្លាចជាបែបនេះអរគុណមេអរគុណពីកម្មវិធីខ្សែរឿងជីវិតម៉ែស្អាតភាគទី4មានផ្សាយជូនទស្សនានៅថ្ងៃប្រហ័ននិងថ្ងៃសុក្រពីម៉ោង9ដល់ម៉ោង10យប់លើកញ្ចក់ទូរទស្សន៍បាយ័ននិង Facebook YouTube Sastra Film